ពាក្យថាអវិជិនរកបើអវិជិនរកឬក៏អវេណាអវេជិណាអវេជិនរកក៏បានអវិជ័យនរកអវិជិនរកក៏បានមានថាមានន័យថាជាទីនៅរបស់សត្វដែលត្រូវដោយដែកអណ្ដោតក្តៅក្រហមឆ្អិនឆ្អៅទាំងទិសណាទាំង4ទិសឬក៏ទាំង4ផ្នែកនឹងត្រូវភ្លើងឆេះរហូតអស់ការចំណិចបានវចនៈថាថៈលោកសំទោបានវចនដ្ឋៈលោកពោលថាណដ្ឋិវិជេអេថាតិជាអវិជេដោយបាត់មានប្រមាណប្រប៉ុណ្ណេះនេះមានសេចក្តីថាចន្លោះនៃអណ្ដាតភ្លើងបាទដែលសត្វនរកនោះសោយដោយសេចក្តីមិនទំនេរឡើយនៅក្នុងនរកនោះណាព្រោះហេតុនោះនរកនោះទើបឈ្មោះថាអវិជេនរកអត់មានសេចក្តីស្រាក់ស្រានទំនេរទេគឺរងទុក្ខវេទនាកាត់ថ្វាយបង្គំបងគ្រូណាផេតសុភឿនដល់សេចក្តីគោរពជ្រះថ្លាប្រធេរៈណាបរានពរញាតិញោមគ្រប់រូបណាចឹងណាញាតិញោមគឺជាទីរងនៅសេចក្តីទុក្ខឥតទំនេរឥតស្រាក់ស្រានទេណាសំដែងឲ្យឃើញអំពីសេចក្តីទុក្ខលំបាករបស់សត្វនរកបានបាត់បល័យមួយទៀតលោកពោលថាសត្តានងវាអកិជាលានងវាទុក្ខវេទនានងវាណដ្ឋិវិជេអេថាតិជាអវិជេណាដោយសេចក្តីថាចន្លោះនៃសត្វទាំងឡាយនិងអណ្ដាតភ្លើងការសោយនៅទុក្ខមិនមានទំនេរឡើយនៅក្នុងនរកនោះនឹងហេតុនោះនរកនោះទៅឈ្មោះថាទៅឈ្មោះថាអវិជេក៏អវិជេនរកនឹងជាលានងសត្តានងយដ្ឋៈណដ្ឋិទុក្ខសៈអន្តរੰពាលានាងនិវាសោសោហិអវិជេតិបវិជ្ជតេដោយបាត់បល័យមានប្រមាណប៉ុណ្ណេះនេះបានលោកប្រែមកជាខេមរៈភាសាលោកថាចន្លោះនៃអណ្ដាតភ្លើងណាញោមសត្វនរកទាំងឡាយនោះមានសេចក្តីទុក្ខក្នុងនរកមិនមានចន្លោះឡើយគឺអត់មានសេចក្តីចន្លោះទេគឺរងទុក្ខថាវេទនាដល់ក្រៃលែងណាហ្នឹងជាទីនៅនៃសត្វទាំងឡាយដែលជាបុគ្គលពីលតែងតែប្រព្រឹត្តនៅអំពើទុច្ចរិតណាទុច្ចរិតកម្មទាំងឡាយហ្នឹងណាហើយមានសេចក្តីទុក្ខលំបាកវេទនាណាញាតិញោមធ្ងន់ជាងនរកផ្សេងផ្សេងទៅទៀតណាដែលយើងរៀបរាប់អំពីមហានរកទាំង8តាំងពីនរកទី1ឈ្មោះថាសញ្ជីវៈមកទី2កាលសតនរៈនរកទី3ឈ្មោះថាសង្ឃាតៈទី4ឈ្មោះថាររវៈទី5ឈ្មោះថាមហាររវៈទី6ឈ្មោះថាតាបនៈទី7ឈ្មោះថាមហាតបនៈហើយដល់ទី8ហ្នឹងអវិជេនរកណាញោមតែធ្លាប់ហៅទៅអូយ៉ាត់ធ្លាក់អវិជ័យនរកណាណាធ្លាប់សំដែងធ្លាប់និយាយពីដើមមកណាធ្វើអំពើកម្មកុំធ្វើអំពើកម្មអាក្រក់ពេកប្រយ័ត្នធ្លាក់អវិជ័យណាធ្លាប់ទៅលឺពាក្យហ្នឹងមកឥឡូវបានមកឃើញពាក្យហើយសិក្សានៅក្នុងពាក្យអវិជេនរកនេះដែលមានសេចក្តីទុក្ខលំបាកដែលជាទុក្ខលំបាករបស់សត្វទាំងឡាយដោយប្រព្រឹត្តនៅកម្មដ៏អាក្រក់អវិជេនរកនេះមានអាយុមួយអន្តរកម្មរបស់មនុស្សញាតិញោមមួយអន្តរកម្មនឹងរាប់យ៉ាងម៉េចបើវេទនាយ៉ាងនឹងយ៉ាងនឹងណាណាមួយអន្តរកម្មបានសេចក្តីថាមួយអន្តរកម្មនោះស្មើនឹងមួយអសង្ខ័យមួយអសង្ខ័យចុះណា រាប់ពីអសង្ខមួយអសង្ខ័យមកថាមួយអន្តរកម្មនោះមួយអសង្ខ័យចុះឡើងហៅថាខៃចុះឡើងបងវាស្មើនឹងមួយគូឧទាហរណ៍ថាមួយអសង្ខ័យចុះមកដល់10ឆ្នាំណារាប់ពីអសង្ខ័យនឹងមករហូតដល់10ឆ្នាំអាយុ10ឆ្នាំតិចបំផុត10ឆ្នាំហើយហើយរាប់ពី10ឆ្នាំឡើងទៅមួយអសង្ខ័យវិញវាស្មើនឹងមួយគូហ្នឹងទៅឈ្មោះថាអន្តរកម្មរបស់មនុស្សបាទឬក៏អាចនិយាយដោយឡែកផ្សេងទៀតថាមួយអសង្ខ័យហ្នឹងវាស្មើនឹងខៃចុះឡើងណាស្មើនឹងខៃចុះឡើងអញ្ចឹងទៅក៏បានបាទហើយទោសដែលកើតនៅក្នុងអវិជ្ជនរកនេះធ្វើកម្មអីបានទៅកើតនៅក្នុងទីនោះព្រោះបុគ្គលដែលជាអ្នកសម្លាប់នៅមេដាព្រោះបុគ្គលដែលជាអ្នកសម្លាប់នៅបៃតាព្រោះបុគ្គលដែលសម្លាប់នៅព្រះអរហន្តធ្វើព្រះពុទ្ធឲ្យពុះពងរងឈាមឬក៏ចេញនៅព្រះលោហិតធ្វើនៅសង្ឃភេទៈញុះញង់បំបែកសង្ឃជាដើមឬក៏ថាជាអនន្តរិយកម្មណាដែលបុគ្គលទំលាយនៅពុទ្ធចេតិយព្រះពុទ្ធរូបដើមពោធិព្រឹក្សដែលព្រះអង្គទ្រង់ត្រាស់ដឹងជាដើមដោយចិត្តគិតប្រទោសហើយនឹងបុគ្គលដែលតេះដៀលចំពោះព្រះអរិយសង្ឃបុគ្គលដែលពោលមកនេះកាលនឹងស្លាប់ទៅរមែងសោយຕົកនៅក្នុងវិជ័យមហានរកឬក៏លោហៈគម្ភីឧតសនរកស្រេចហើយតាយកម្មដែលមានកម្លាំងតិចហើយនឹងកម្លាំងខ្លាំងជាដើមបាទអានេះយើងមិនអាចថាវាមានប្រប៉ុណ្ណាទេធ្ងន់ប៉ុណ្ណាស្រាលប៉ុណ្ណាក៏យើងមិនដឹងស្រេចហើយតែកម្មដែលសត្វទាំងឡាយបានធ្វើព្យាយាមតិចឬក៏ព្យាយាមច្រើនមានកម្លាំងតិចឬក៏មានកម្លាំងច្រើនឬក៏ខ្សោយហ្នឹងព្រោះអំពើអនន្តរិយអនន្តរិយកម្មបងអនន្តរិយកម្មនេះបើពោលនៅក្នុងគម្ពីរសុតន្តបិដកអង្គត្រនិកាយបញ្ចកនិបាតឆត្រភាគ45ទំព័រ38នៅក្នុងត្រង់ដែលបរិកុបៈសោតទី9ណាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងពីអនន្តរិយកម្មហ្នឹងអនន្តរិយកម្មគឺគេជាកម្មដែលមានឱកាសឲ្យផលមិនមានចន្លោះណាមិនមានចន្លោះពលគឺឲ្យផលនៅក្នុងបន្ទាប់អំពីជាតិទី2ហ្នឹងអំពីចុតិចិត្តហ្នឹងទៅហើយទៀងតែទៅកើតនៅក្នុងរណ្ដៅនៃនរកណាមួយមានកម្លាំងចេតនារបស់បុគ្គលដោយកម្លាំងនៃចេតនារបស់បុគ្គលនោះណាមានន័យថាចុតិអំពីមនុស្សនឹងមនុស្សនេះទៅរមែងទៀងតែទៅមហានរកឈ្មោះអវិជ្ជនឹងតែម្ដងនៅក្នុងជាតិទី2ដែលយើងកំពុងតែរស់នៅបច្ចុប្បន្នហ្នឹងលោកសំដៅយកជាតិទី1តែដល់ជាតិទី2ស្លាប់អំពីជាតិហ្នឹងទៅទៅកើតភ្លាមទៅកើតនៅមហានរកនឹងភ្លាមនឹងទោសនៃអនន្តរិយកម្មគឺឲ្យផលមិនចន្លោះទេអត់មានអីទៅកើតទេវលោកសិនអត់មានអីទៅកើតនៅក្នុងនរកអត់ទៅកើតជាប្រែអត់ទៅកើតជាប្រែទៅកើតជាទេរិឆានអីឯណាអីសិនណាអត់ទេគឺទៀងតែទៅមហានរកឈ្មោះអវិជ័យព្រោះទោសនៃអនន្តរិយកម្មហ្នឹងបាទបានលោកពោលថាបញ្ចិមេភិក្ខវេអបាយិកានេនិរិយកាបរិកុបាអតិកិច្ឆាដោយបាត់មានប្រមាណប៉ុណ្ណេះថាមនាលភិក្ខុទាំងឡាយបុគ្គល5ពួកនេះជាអ្នកទៅកាន់អបាយទៅកាន់នរកមានសភាពកម្រើកជាបុគ្គលកែប្រែមិនបានគឺអត់កែប្រែបានទេណាអត់មានកែប្រែអីមកឲ្យទៅជាមានកុសលឯណាមួយកាត់ផ្ដាច់អានឹងបានទេបងព្រោះកម្មនឹងវាធ្ងន់ណាកម្មនឹងវាធ្ងន់ណាស់ណាមិនមែនស្រាលទេក៏ប៉ុន្តែបើកម្មស្រាលដូចជាព្រះអង្គុលមាលថេជាដើមកាប់សម្លាប់មនុស្ស ក៏កាត់ដៃកាត់ជើងកាត់ដៃកាត់ម្រាមដៃសម្លាប់អីយ៉ាងម៉េចអានឹងទោសនៅស្រាលនៅឡើយទេអាចជាកុសលថ្នាក់ព្រះអរិយៈអាចកម្ចាត់បងនៅអបាយភូមិបានក៏ប៉ុន្តែมันអាចកម្ចាត់បងនៅកម្មដែលឲ្យផលនៅក្នុងបច្ចុប្បន្នបានទេញញមើលតួអង្គនៃព្រះអង្គុលមិលថេបាទมันបានជារងទុក្ខនៅក្នុងអបាយភូមិក៏មិនពិតក៏ប៉ុន្តែបានសេចក្តីទុក្ខលំបាកព្រោះកម្មនោះនៅក្នុងពេលបច្ចុប្បន្នណាដែលធ្លាប់តែកាត់ម្រាមដៃគេហ្នឹងកាលនៅបាសក់កាត់ម្រាមដៃគេណាជឿតាមពាក្យអាចារ្យបង្រៀនខុសណាអញ្ចឹងបានអាចារ្យដែលបង្រៀនខុសខុសហើយធ្វើឲ្យសិស្សហ្នឹងវេទនាណាអញ្ចឹងបានសំខាន់ណាស់ឪពុកម្ដាយនេះជាទី1គ្រូនេះជាទី2អាចារ្យអ្នកបង្ហាត់បង្រៀននេះបើប្រាប់ផ្លូវខុសដល់កូនសិស្សទាំងឡាយដែលជាអន្តេវាសិកកូនសិស្សទាំងឡាយរមែងប្រព្រឹត្តទៅផ្លូវល្អក្តីមិនល្អក្តីទៅតាមពាក្យអាចារ្យតែរាល់អាចារ្យទាំងឡាយដែលជាអ្នកបង្ហាត់បង្រៀនកម្រនឹងប្រាប់ផ្លូវខុសណាស់ញាតិញោមឪពុកម្ដាយក៏ដូចគ្នាកម្រក្រៃណាស់ដែលប្រាប់ថាឲ្យទៅផ្លូវដោយលំបាកកម្រណាស់ប៉ុន្តែក៏ដោយឡែកអាចារ្យដែលបង្ហាត់បង្រៀនអង្គុលីមៀលនេះដែលជាឈ្មោះថាហឹង្សកុមារព្រោះតែមិនមានកំហឹងមិនមានខឹងទេហើយអីបានដេញកាប់សម្លាប់គេនោះវាទៅជាប្រាប់គេខុសដោយសារអីចំណេះវិជ្ជាមានបរិញ្ញាត្រឹមត្រូវប៉ុន្តែដោយដោយដោយធម៌អីគឺអិច្ឆាការច្រណែនឈ្នាននេះចំពោះសិស្សនិងសិស្សទាំងឡាយក៏បានពាក្យញុះញង់ណាប្រើពាក្យញុះញង់បង្ខូចបង្កាច់បកលខ្លះនឹងវាថោកទាបអញ្ចឹងហ្នឹងញាតិញោមណាការប្រព្រឹត្តការសិក្សាល្អអីអត់ទេពាក្យពេលខ្លះចំណែនឈ្នានេះគ្នាវាទៅជាបង្កាច់បង្ខូចឈ្មោះគ្នាទៅវិញទៅមកហ្នឹងហើយណាលើកដំកើងខ្លួនឯងទៅវាល្អណាការពេលអ្នកនិយាយមិនល្អស្អីញាតិញោមមានអីល្អបើដែលបង្កាច់បង្ខូចទៅឈ្មោះទៅគេអញ្ចឹងនេះដោយរឿងរ៉ាវខ្លះញាតិញោមព្រោះតែធម៌ដែលជាអវិជ្ជាព្រោះតែការច្រណែនឈ្នាននេះចំពោះគ្នានឹងគ្នាទើបអាចបំបាក់បំបែករហូតដល់ពាក្យញុះញង់ធ្វើឲ្យគ្រូមិនស្រឡាញ់សិស្សធ្វើជាបាបសិស្សទៅវិញណាធ្វើបាបសិស្សទៅវិញញាតិញោមមើលណាមិនមែនចេះតែមានបំណងល្អទាំងអស់ទេប៉ុន្តែដោយតិចណាស់តិចណាស់ភិក្ខុសង្ឃទាំងឡាយស្មើនឹងអាចារ្យណាអ្នកបង្ហាត់បង្រៀនគេឲ្យវាត្រឹមត្រូវផ្លូវដែលត្រឹមត្រូវទៅអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គមើលតែងតែដឹកនាំសត្វទាំងឡាយឲ្យបានឃើញច្បាស់នៅក្នុងសច្ចធម៌ណាព្រះអង្គមិនចង់បានសត្វទាំងឡាយស្លាប់ហើយទៅកើតទេវតាទៅកើតមនុស្សទេព្រះតីរបស់ព្រះអង្គគឺថាចង់ឲ្យសម្រេចនៅក្នុងសច្ចធម៌សัพពញុត្តញាណដូចជាព្រះអង្គអញ្ចឹងព្រោះព្រះអង្គសម្លឹងមើលឃើញនៅទោសរបស់វត្ថុកាមនិងកិលេសកាមនៅក្នុងលោកនេះដែលមានសេចក្តីជាប់ជំពាក់ក្នុងសង្សារវដ្តដ៏វែងឆ្ងាយសត្វទាំងឡាយដែលរួចចាកអំពីវដ្តដាក់ទុនេះមិនងាយទេតន់តែការសន្សំបើតន់ការសន្សំអញ្ចឹងញាតិញោមមើលពិចារណាឃើញត្រូវចម្រើនបញ្ញាបងបើកូនសិស្សទាំងឡាយដែលជាអ្នកសិក្សាហើយច្បាស់ហើយក៏បីពិចារណាឲ្យច្បាស់លាស់ពាក្យណាដែលជាពាក្យញុះញង់ពាក្យណាចរណឈ្នានេះចាក់ដោតអីយ៉ាងម៉េចណាគួយជ្រាបកន្លែងហ្នឹងណាបើអ្នកមិនបានសិក្សាមិនបានរៀនសូត្រទៅមិនអីទេអានឹងសំនឹងគេថាណាដែលយើងសត្វតែជាអ្នកសិក្សាហើយនៅ ចាក់ដោតញុះញង់អញ្ចឹងទៀតវារឿងអីដែលមិនដែលរឿងអីដែលបានល្អនោះវាអត់ទេណាចឹងបានអ្នកសិក្សាជាមួយគ្នាទៅញុះញង់ញញមកញុះញង់គ្នាណាធ្វើឲ្យគ្រូមិនស្រឡាញ់សិស្សហើយរហូតដល់ប្រាប់អង្គុលមៀលឲ្យអង្គុលមៀលថាបើឯងកាប់ដាញ់កាត់ម្រាមដៃគេបាន100បាន1000អ្នកឯងនឹងខ្លាំងអូគ្មាននរណាខ្លាំងជាងអ្នកឯងទៀតទេអានោះក៏លឺអញ្ចឹងអំណាចចង់បានអំណាចណាអធិបតីចាប់ផ្ដើមដេញកាប់សម្លាប់ឃើញណាប្រាប់វិធីតែខុសគឺខុសហើយញោមធ្វើឲ្យកូនសិស្សនឹងធ្លាក់អបាយទេហ្មងវិខុសង្ឃយើងចឹងណាបរៀនដូចគ្នាបរៀនឲ្យត្រូវល្អបរៀនតែមិនត្រូវនាំសិស្សទៅកាន់អបាយអត់បានទេណាហើយមួយទៀតកាលណាអង្គលិមាលដឹងកំហុសដែលព្រះសម្មាសម្ពុទ្ធទៅប្រោសហើយបានបួសក្នុងសំណាក់ព្រះពុទ្ធសាសនាក៏បានចម្រើននៅព្រះធម៌អីជាដើមចឹងទៅបានកុសលថ្នាក់អរិយៈអញ្ចឹងមានឲ្យផលក្នុងអបាយភូមិណាអត់ទេឲ្យផលតែក្នុងបច្ចុប្បន្នហ្នឹងពីព្រោះកម្មហ្នឹងវាតិចក៏ប៉ុន្តែកម្មនៃអនន្តរកម្មនេះញាតិញោមណាគឺអត់មានកម្មតូចទាបទេធ្ងន់ណាស់ណាញាតិញោមបុគ្គលដែលសម្លាប់មេដាបុគ្គលដែលសម្លាប់បៃតារហេអឺគូតែស្លាប់ទៅព្រោះអីគាត់មនុស្សអាក្រក់មិនល្អណាបង្កើតមកខ្ញុំកើតមកឃើញតែសម្លាប់ឃើញតែធ្វើបាបម្ដាយខ្ញុំឪពុកខ្ញុំខ្ញុំទ្រាំបានកូនសម្លាប់ឪពុកសម្លាប់ម្ដាយទៅអាហ្នឹងរឿងរ៉ាវទាំងអស់នេះសុទ្ធតែរឿងរ៉ាវដែលមិនដឹងព្រោះអវិជ្ជាណាអញ្ចឹងបានគេឲ្យសិក្សារៀនសូត្រឲ្យយល់ព្រោះព្រះធម៌ទាំងឡាយនឹងជាមុខវិជ្ជាមួយព្រះធម៌និងវិន័យនេះជាមុខវិជ្ជាមួយដែលនាំសត្វទាំងឡាយឲ្យរួចចាក់ពីវត្តដាក់គឺវត្តដាក់ទុកនឹងមុខវិជ្ជាទាំងឡាយផ្សេងផ្សេងបានរស់នៅក្នុងតែបច្ចុប្បន្នទេតែវិជ្ជាព្រះធម៌និងវិន័យនេះដែលយើងក៏បីសិក្សានាំសត្វទាំងឡាយឲ្យរួចចាកអំពីបច្ចុប្បន្ននិងរួចអំពីទុក្ខបច្ចុប្បន្នហើយរួចអំពីទុក្ខក្នុងបរលោកទៀតណាអត់មានវិជ្ជាណាវិសេសវិសាលជាងវិជ្ជានេះទៀតទេញាតិញោមណាអត់មានវិជ្ជាណាវិសេសវិសាលជាងមុខវិជ្ជាព្រះធម្មវិន័យនឹងទៀតទេណាមុខវិជ្ជាទាំងឡាយផ្សេងផ្សេងបាលីបាលីហ្នឹងក៏ចូលរួមក្នុងនឹងដែរសំស្ក្រឹតអីហ្នឹងជាដើមតែមុខវិជ្ជាខ្មែរមុខវិជ្ជាគណិតវិទ្យាអង់គ្លេសវិជ្ជាទាំងអស់ហ្នឹងមិនមែនតែបដិសេធយ៉ាងម៉េចទេបានសិក្សារស់នៅក្នុងបច្ចុប្បន្នប៉ុន្តែมันអាចនាំសត្វទាំងឡាយឲ្យរួចចាក់ពីវត្តដាក់ទុកក្រៅអំពីមុខវិជ្ជាព្រះធម៌និងវិន័យនេះទេដែលជាព្រះពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងពីធម៌និងវិន័យនេះបុគ្គលបដិបត្តិល្អហើយសិក្សាល្អហើយវេចៈនុតិចរិតកម្មទាំងឡាយរមែងទៅកាន់សុគតិភូមិណាមានមនុស្សភូមិទេវភូមិណាអរូបរូបព្រំអរូបព្រំអីជាដើមណាប៉ុណ្ណឹងហើយព្រះអង្គមិនទាន់អស់ចិត្តទេចង់ឲ្យយើងមិននៅអាប៉ុណ្ណឹងមិនឲ្យមនុស្សទេវតាណាចង់ឲ្យដល់នៅព្រះនិព្វានឲ្យត្រាស់ដឹងដូចជាព្រះអង្គអញ្ចឹងណាព្រះអង្គត្រាស់ដឹងនៅក្នុងសច្ចធម៌ហើយនាំសត្វទាំងឡាយឲ្យបាននៅធម៌ត្រាស់ដឹងផងឃើញទេញ៉េណាចង់អញ្ចឹងណាប៉ុន្តែសត្វទាំងឡាយដោយមានកម្លាំងនៃកិលេសនៅវាក្រាស់វាក្រែលម្ល៉េះហើយសត្វទាំងឡាយប្រព្រឹត្តយ៉ាងណាទៅតាមអំណាចនៃកម្មបច្ច័យរបស់បុគ្គលនោះចុះអ្វីដែលយើងវេចាកបានក៏វេចាកបានទៅតាមហេតុបច្ច័យរបស់សត្វដែលកើតឡើងដែលបានសន្សំពីអតីតនិងបច្ចុប្បន្នណាអញ្ចឹងបុគ្គលទាំងឡាយដែលប្រព្រឹត្តនៅកម្មទាំង5ពួកនេះកតមេបញ្ចៈបុគ្គល5ពួកនឹងដូចម្ដេចមេត្តាជីវតាវរោបិតាហោតិបិតាជីវតាវរោបិតោហោតិអរហាជីវតាវរោបិតោហោតិតថាកតស្សៈទុទ្ធេនៈចិត្តេនៈលោហិតាំង ណាឧបាតិតាំងហោតិសង្ឃោភេណោហោតិណាមេតាជីវតានោះថាជីវិតបុគ្គលដែលផ្ដាច់នៅជីវិតមេតាណាមេតាជីវតាវរោណាបេតាហោតិបុគ្គលដែលផ្ដាច់នៅជីវិតមេតាផ្ដាច់នៅជីវិតបៃតាផ្ដាច់នៅជីវិតព្រះអរហន្តណាបុគ្គលធ្វើនៅលោហិតបាតៈដែលដោយចិត្តប្រទោសហើយនិងបុគ្គលដែលបំបែកសង្ឃទាំង5ពួកនេះអ៊ីមេខោភិក្ខវេបញ្ចអបាយិកានិរិយកាបរិកបបាអតិកិច្ឆាតិដោយបាត់មានប្រមាប្រប៉ុណ្ណេះថាមនាលភិក្ខុទាំងឡាយបុគ្គល5ពួកនេះឯងជាអ្នកទៅកាន់អបាយទៅកាន់នរកណាអ៊ីខោមេសំទោសអ៊ីខោសំទោសអ៊ីមេខោភិក្ខវេបញ្ចអបាយិកាទៅកាន់អបាយភូមិនេនិរិយកាទៅកាន់នរកណាដែលជាបុគ្គលកែប្រែមិនបានឃើញទេញាតិញោមដែលបុគ្គលកែប្រែមិនបាននេះលើសំដែងប្រកាសក្នុងគម្ពីរសុតន្តបិដកណាអង្គត្រនិកាយបញ្ចកនិបាតនឹងនៅក្នុងណាភាគ45សុតន្តបិដក30ទំព័រ38នៅត្រង់បរិកបៈសោតទី9ខ្ញុំមើលឃើញទៅតែមើលតែសិក្សាទៅឃើញហើយបងកន្លែងហ្នឹងយល់អំពីទោសទាំង5បុគ្គលទាំង5ពួកនេះរមែងតែទៅក្នុងអនន្តរិយកម្មគឺជាកំណត់ទី2បងជាកំណត់ទី2ហើយទោសដែលទៅក្នុងអនន្តរិយកម្មនេះញាតិញោមមើលដូចជាទូយ៉ាងនេះប្រទេវតន្តសុពពុទ្ធណាដែលសត្វតែជាអ្នកមានចិត្តប្រទោសឲ្យចំពោះព្រះភិក្ខុសង្ឃហើយនឹងព្រះតថាគតណាញ៉ាំមើលដូចជាទេវតន្តអនន្តរិយកម្មណាត្រង់ដែលពមៀលថ្មញ៉ាំងពពុតឲ្យពឹសពងរងឈាមបំបែកសង្ឃហើយនឹងពមៀលថ្មទៀតឲ្យព្រះពុទ្ធចេញនៅព្រះលោហិតទោសធ្ងន់ញាតិញោមទោសធ្ងន់ទោសទាំងឡាយរបស់អនន្តរិយកម្មនេះព្រះធរណីទាំងឡាយមិនអាចទប់បុគ្គលនោះឲ្យស្ថិតនៅក្នុងលើផែនដីនេះបានទេព្រះធរណីអាយៈជាពីរស្រូបប្រទេវតទៅឲ្យទៅក្នុងនោះនរកតែម្ដងផែនដីកម្រាស់រាប់ម៉ឺនតែមិនអាចទ្រទ្រង់បុគ្គលដែលជាអ្នកមាននៅទុច្ចរិតកម្មគឺអនន្តរិយកម្មនេះបានទេណាក៏ឃើញហេតុតនហន់នៅក្នុងបច្ចុប្បន្នធ្លាក់នៅក្នុងអបាយៈភូមិគឺនរកដែលឈ្មោះថាអវិជេមហានោនរកនឹងបាទនឹងទោសរបស់អនន្តរិយកម្មបុគ្គល5ពួកនឹងខ្ញុំប្រយ័ត្នប្រយែងណាទោសអីផ្សេងផ្សេងវាគ្រាន់មានទីកំណត់ដែរតែអនន្តរិយកម្មនេះគឺមួយអន្តរកម្មមានទោសធ្ងន់ជាងនឹងទៀតលោកកណ្ដនរកចាំយើងសិក្សាបន្តទៅទៀតមួយទៀតនៅក្នុងបរិច្ឆេទទី5នៃគម្ពីរព្រះបឋមវិថីមុដ្ឋៈវិថិមុដ្ឋៈវិថិមុត្តសង្ឃវិភាកបរិច្ឆេទទី5លោកថាមានទោសមួយទៀតស្ត្រីដែលផាត់ប្តីទោសដែលស្ត្រីផាត់ប្តីមួយទោសដែលបរោះផាត់ប្រពន្ធមួយមិននិយាយតែល្អទៅខាងប្រុសទេហើយក៏មិននិយាយល្អទៅខាងស្រីដែរទោសទម្លាក់កូនចោលនិងផាត់ប្តីរីឯបរោះទោសដែលផាត់ប្រពន្ធលួចលាក់តែមានអ្នកថ្មីមានមួយមិនគ្រប់យកពី3ទៀតលួចលាក់ក៏មានដែរនេះសុទ្ធតែជាទោសដែលប្រព្រឹត្តទៅក្នុងអបាយភូមិ អ្នកសបាយនៅក្នុងកាមគុណទាំងឡាយក្នុងបច្ចុប្បន្ននេះតែនឹងមានសេចក្តីទុក្ខនៅក្នុងអបាយភូមិដោយពេលខ្លះក៏មានសេចក្តីទុក្ខនៅក្នុងបច្ចុប្បន្នកាលណាបើគេតាមទាន់ទៅគេប្តឹងគេតវ៉ាគេដាក់គុកដាក់ច្រវាក់ចឹងទៅរាប់ឆ្នាំហើយមិនត្រឹមតែប៉ុណ្ណោះទៅខ្លះនោះក៏ទឹកអាស៊ីតទៀតទឹកអាស៊ីតណាអ្នកឯងស្រឡាញ់ប្តីយើងហ៎ទឹកអាស៊ីតនឹងពេញមុខពេញមាត់ខ្លួនប្រាណហ្នឹងក៏តែមានដែរអាហ្នឹងកម្មក្នុងបច្ចុប្បន្នប្រកម្មក្នុងបរលោកទៀតទៅតាមអំណាចនៃកម្មរបស់បុគ្គលនឹងទៅអាត្មាមិនហ៊ានថាយ៉ាងម៉េចទេបាទអាហ្នឹងទោសផាត់ប្តីផាត់ប្រពន្ធហើយទម្លាក់កូនចោលអ្នកខ្លះទៀតស្អប់នឹងប្តីស្អប់ប្តីពេកខឹងដល់កូនក្នុងផ្ទៃទៀតដល់អញ្ចឹងអញមិនអោយឯងកើតមកទេចាពេលដែលត្រូវរោគ្នាមិននឹកឃើញនឹងផងពេលដល់ពោផ្ទៃបាន4 5ខែស្រាប់តែខឹងជាមួយប្តីចង់សម្លាប់កូនចោលចឹងហើយប្តីគេរត់ចោលទៅកូនខ្លះអាត្មាជួបរឿងផ្ទាល់មិនមិនប្រាប់ស្រុកកំណើតនៅឯណាទេប៉ុន្តែដឹងរឿងហ្នឹងពីអ្នកភូមិអ្នកស្រុកហ្នឹងមកថាអ្នកខ្លះញោមខឹងប្តីពេលដែលកូនកើតមកកាច់កកូនផ្ដិតទឹកចោលញោមមើលសង្វេគយ៉ាងណាញោមប្រនិយាយអំពីកម្មហ្នឹងវាកម្មហើយប៉ុន្តែក៏ថាកម្មរបស់សត្វទារកដែលកើតមកហ្នឹងវាត្រូវបានបុណ្យតែប៉ុណ្្នឹងមិនទាន់នឹងបានឃើញពន្លឺនៃព្រះអាទិត្យផងអាហ្នឹងវាកម្មរបស់ទារកផងកម្មរបស់ម្ដាយនឹងផងណាដែលធ្វើកម្មដែលទទួលផលនៃកម្មបែបហ្នឹងណាសុទ្ធតែអំពើកម្មហេតុបច្ច័យដែលនាំឲ្យកើតហើយអត់មានបុគ្គលណាទៅជួយបុគ្គលណាទៅធ្វើឲ្យញោមទេគឺយើងអ្នកសាងដោយខ្លួនឯងបងទី1ស្ត្រីឯណាដែលទម្លាក់កូននៅក្នុងករបស់ខ្លួនកាលនឹងស្លាប់ទៅរមីសោយទុកក្នុងវេតរណីឧសតៈនរកនឹងទី1ស្ត្រីឯណាដែលផាត់ប្តីស្វាមីរបស់ខ្លួនស្ត្រីផាត់ប្តីហើយប្តីផាត់ប្រពន្ធអាហ្នឹងមិនមែននិយាយតែខាងស្រីទេណាតែខាងប្រុសនឹងក៏ដូចទាំងគ្នាដែរទៅកប់រកនឹងបរិសដតីទៅកប់រកនឹងភរិយារបស់គេដតីឬក៏កូនរបស់អ្នកដតីកាលនឹងស្លាប់ទៅរមីសោយទុកក្នុងសម្ពលីវៈអ្នកនរកណាសម្ពលីវៈអ្នកឧទសនរកឬលោហៈគម្ពីនរកដែលមានទឹកក្តៅដូចភ្លើងបាទស្រេចហើយតែកម្មដែលមានកម្លាំងខ្លាំងឬខ្សោយតែប៉ុណ្្នឹងនរកខ្លះគេថាសោយទុកវេទនាមានសត្វសំណក់ឆ្កែប៉ុនប៉ុនរបីដេញខំសត្វនរកហ្នឹងក៏មានណាសត្វនរករងទុកវេទនានៅក្នុងស្ទឹងទឹកប្រៃក៏មានសត្វនរករងទុកនៅក្នុងលោហៈគម្ពីនរកហ្នឹងក៏មានសត្វនរកដែលរងទុកនៅក្នុងស្ទឹងដែលត្រជាក់ខ្លាំងហ្នឹងក៏មានដែរណានៅក្នុងលោហៈគម្ពីនរកហ្នឹងគឺបានដល់ខ្ទះខ្ទះខ្ទះតងដែងខ្ទះលោហៈជាមួយទៅក្នុងវិជាដកលោកប្រាប់ថាណាសត្វថៃសហសៈណាណាគឺ60,000ឆ្នាំស្មើនឹង60,000ឆ្នាំកាលពេលធ្លាក់អំពីមាត់ខ្ទះនឹងទៅញោមលិចទៅដល់បាតធ្វើដំណើរពីមាត់ខ្ទះដល់បាតខ្ទះនឹង30,000ឆ្នាំអាលោកប្រពជាមួយនឹងសត្វនរកដែលឈ្មោះថាទុសៈអ្នកសោរបស់កាលដែលនៅជាមនុស្សកូនរបស់កហបតីនោះមានទ្រព្យសម្បត្តិច្រើនអត់ចេះចាយទ្រព្យសម្បត្តិលេងតែលបែងស្រីស្រាពេលលាអាវាសែក្នុងភូមិឃុំស្រុកអីជាដើមណាទៅលោហៈគម្ពីនរកញាតិញោមណានេះប្រយ័ត្នប្រយែងបន្តិចណាញាតិញោមណាជាពិសេសអ្នកការ៉ាអូខេទាំងឡាយណាអានេះគឺសំដែងឲ្យឃើញអំពីទោសណាឲ្យឃើញអំពីសេចក្តីទុក្ខលំបាកកុំឃើញតែសប្បាយណាចាស់បុរាណលោកពោលថាសប្បាយคล้ายជាទុក្ខបើមិនទុក្ខបច្ចុប្បន្នក៏ទុក្ខបរលោកនេះជារឿងរ៉ាវដែលយើងក៏បីសិក្សាប៉ុន្តែបើអ្នកប្រាថ្នានៅក្នុងសប្បាយក្នុងរីករាយទាំងឡាយអានឹងទៅតាមកម្មបច្ច័យរបស់បុគ្គលនោះទៅនេះក៏ដែលលើកមកនេះគឺជូនញាតិញោមពុទ្ធបរិស័ទដើម្បីឲ្យបានជ្រាបពីបញ្ហាទាំងឡាយទាំងអស់នឹងក្រែង ក្រែងផ្លត់សតិបញ្ញាស្មារតីទៅកាន់ទីដែលមិនល្អវារងទុក្ខវេទនាអស់រាប់ឆ្នាំណាញើមើលរស់នៅក្នុងឋានមនុស្សនេះតែ100ឆ្នាំយ៉ាងច្រើន100ឆ្នាំយ៉ាងច្រើនពេលដល់ធ្លាក់នៅរកញាតិញោម80000ឆ្នាំហើយ80000ឆ្នាំហ្នឹងរងទុក្ខវេទនាដល់អនន្តរិយកម្មអីសត្វតែប្រមាណញាតិញោមសត្វប្រមាណដល់អនន្តរិយកម្មនោះប្រមាណមួយអន្តរកម្មណាអាណាសោអ្នកគ្រូសុភាបងឈឺច្រើនជាងជាធ្វើបន់ច្រើនមានទោសច្រើនគេស្អប់ណាសំណាងក៏មិនសំណាងតើសាងបាបអ្វីគុណម្ចាស់តើបាបកម្មបាទបាត់ខមមិនបាត់ទៅហើយដល់ណាបាត់ហើយបាត់ខមមិនបាត់ហើយបងឈឺច្រើនបងសំណាងក៏មិនសំណាងអាហ្នឹងអញ្ចឹងឯងបងតែឈឺច្រើនហ្នឹងបៀតបៀនសត្វបងបើអាយុខ្លីកើតមកអាយុខ្លីអាហ្នឹងសម្រាប់សត្វនឹងពុទ្ធដីកាលោកប្រាប់ចឹងបណ្ដោយញោមអាត្មាក៏គ្មានបញ្ញាអីទៅយល់ដឹងពីបញ្ហាហ្នឹងដែរក៏ប៉ុន្តែសិក្សាទៅតាមពុទ្ធដីកាលោកប្រាប់ចឹងញាតិញោមអ្នកដែលអាយុខ្លីគឺសម្រាប់សត្វសំពូជអាការសម្លាប់ហ្នឹងណាព្រោះអាយុខ្លីគេអាយុគេត្រូវរស់នៅបានរាប់ឆ្នាំឯងទៅដល់សម្លាប់គេរស់បានមួយផ្លែតឆ្នាំខ្លួនឯងសំពូជអាយុខ្លីដល់ឈឺច្រើនព្រោះយើងបៀតបៀនសត្វដោយការខឹងដោយការស្អប់ដោយការបៀតបៀនដេញកាប់សម្លាប់បើមិនស្លាប់ទេក៏គ្នាភ័យនៅក្នុងសេចក្តីស្លាប់ណាបៀតបៀនសត្វអីជាដើមចឹងទៅគឺថាខឹងស្អប់ទាស់វាយដំច្រំធាក់នេះឯងគឺជាការបៀតបៀននៃសត្វណាណាអ្នកគ្រូបាទអាហ្នឹងអត់បន្ទោសអ្នកណាបានទេគឺខ្លួនឯងអ្នកសន្សំដោយខ្លួនឯងចឹងបានថាបច្ចុប្បន្ននេះក៏បីសិក្សាឲ្យយល់អំពីដំណើរនៃជីវិតនៃការរស់នៅក្នុងបច្ចុប្បន្នការខឹងស្អប់ជារឿងធម្មតារបស់សត្វលោកប៉ុន្តែព្រះអង្គឲ្យព្យាយាមសង្កត់ចិត្តអារឿងខឹងស្អប់ហ្នឹងអត់ដោះបានទេណាតើដល់ថ្នាក់ព្រះអរិយៈបានអាចកម្ចាត់បងនៅការខឹងស្អប់ហ្នឹងបានតែយើងពុទ្ធជនទាំងឡាយទាំងអ្នកគ្រូទាំងអាត្មាទាំងញាតិញោមគ្រប់គ្នាគឺអត់មានរាគៈទោសៈមោហៈនៅតែមានអញ្ចឹងប៉ុន្តែគាត់ថាបុគ្គលខ្លះធ្ងន់ទៅដោយរាគៈបុគ្គលខ្លះធ្ងន់ទៅដោយទោសៈបុគ្គលខ្លះធ្ងន់ទៅដោយមោហៈអាធ្ងន់មោហៈហ្នឹងមិនវង្វេងមិនដឹងខំមិនដឹងត្រូវដោយសត្វតិរិឆានអញ្ចឹងតែបើខុសអីអត់មានរកហេតុផលអីទេចាប់ផ្ដើមឡើងខឹងយកខឹងយកអត់មានហេតុផលរឿងនឹងវាល្មិចរឿងនឹងមិនបានវាមកអញ្ចឹងអត់នឹកឃើញរឿងហេតុផលឲ្យមិនដោះស្រាយមិនដោយបញ្ញានេះភាគច្រើនតែភ្លាមគឺយកអវិជ្ជាមកដោះស្រាយណាខឹងស្អប់ទោះហើយហ្នឹងជួនកាលអាអ្នកប្រព្រឹត្តល្អបើទៅជាខុសអាអ្នកប្រព្រឹត្តខុសឲ្យមកទៅជាល្អបាតដៃទៅជាខ្នងដៃនេះប្រយ័ត្នអានឹងញាតិញោមជាពិសេសអ្នកកាត់ក្តីទាំងឡាយណាតឡាការក្តីអ្នកទូនាទីដោះស្រាយនៅបញ្ហាកម្មជាវិន័យធម៌ក្នុងវត្តក្តីដូចគ្នាណាអ្នកខ្លះមានទូនាទីដោះស្រាយតាក់ទងជាមួយនឹងបញ្ហានៅក្នុងភូមិឃុំស្រុកអីជាដើមនេះបញ្ហាណាអត់មានយកសធ្វើខ្មៅយកសៅយកខ្មៅធ្វើសបានទេដោយហេតុយ៉ាងណាវិនិច្ឆ័យដោយអង្គហេតុយ៉ាងនោះដោយផោះតាំងដោយអង្គហេតុយ៉ាងនោះអត់មានអីដោះស្រាយគ្រាន់តែអឺឲ្យភាគីទី1មិនទាន់បានមកផងភាគីទី2រួចខ្លួនបានអត់ទេអត់បានទេប្រយ័ត្នប្រយែងមែនទែនបងណាអានឹងសត្វតែប្រព្រឹត្តទៅជាទោសអាទោសក្នុងបច្ចុប្បន្នគេស្អប់គេទោសគេខឹងហើយរហូតដល់គេគុំគេវាយគេដំគេច្រំគេធាក់គេលួចសម្លាប់ក៏តែមានដែរដល់បរិលោកទៀតអបាយភូមិទៀតញាតិញោមមើលចិត្តអស់ម៉ោងហើយបងសរុបបង្ហើយនៅក្នុងសេចក្តីនេះមហានរកទាំង8រណ្ដៅនេះបញ្ចប់នៅក្នុងប្រមាណសប្តាហ៍នឹងមកបញ្ចប់នៅក្នុងមហារកទាំង8មហានរកទាំង8រណ្ដៅនេះមិនតាំងនៅក្នុងលំដាប់ជាមួយគ្នាទេគឺតាំងនៅត្រួតទៅលើគ្នា ត្រួតពលឹកគ្នាដូចចានស្រាក់អញ្ចឹងណាញោមប៉ុន្តែនៅក្នុងចន្លោះពីរណ្ដៅមួយទៅរណ្ដៅមួយណា15000យោជន៍ក៏នៅចន្លោះហ្នឹងដែលញាតិញោមមើលនៅក្នុងព្រះគម្ពីរបរិច្ឆេទទី5អឺអឺគម្ពីរព្រះអភិធម្មបរិច្ឆេទទី5ផងនៅរៀងជាបន្តបន្ទាប់នេះជាថ្នាក់ថ្នាក់ជារណ្ដៅរណ្ដៅនីមួយនីមួយឃ្លាតគ្នាប្រមាណហ្នឹងពីរណ្ដៅមួយទៅរណ្ដៅមួយឧទាហរណ៍ពីសញ្ជីវនរកមកកាលសតនរកហ្នឹងវាចម្ងាយពីគ្នាហ្នឹង15000យោជន៍15000យោជន៍15000យោជន៍ក្នុងមួយយោជន៍វា16គីឡូអញ្ចឹងយើងយកអា15000យោជន៍ហ្នឹងគុណជាមួយនឹង16គីឡូទៅវាស្មើគីឡូម៉ែត្រហើយប្រហែលគីឡូម៉ែត្រប៉ុណ្ណឹងអ្នកគ្រូអ្នកគ្រូសគ្រូសភាជួយគុណ150សំទោស1 1000សំទោស15000យោជន៍15000យោជន៍គុណនឹង16ទៅឃើញណាញញោមហើយរណ្ដៅនោះមានទ្វារចេញទៅ4ទិសគឺចេញទៅខាងក្រៅទ្វារនោះជាទីតាំងរបស់ឧសតនរកបន្តទៅទៀតណាហៅថាចូលលនរកក៏បាននៅឡោមពាត់នៅក្នុងទ្វារនីមួយៗមាន4រណ្ដៅតូចតូចទៀតអញ្ចឹងបានមហានរកទាំង8រណ្ដៅហ្នឹងរណ្ដៅនីមួយៗមានទ្វារ4ទ្វារ4នីមួយៗដូច្នេះហើយមានទៅមាន32ទ្វារហើយក្នុងទ្វារមួយមួយមាននិរយៈបាលនៅចាំទីកន្លែងនឹងទៀតដូច្នេះ8គុណនឹង4ស្មើនឹង32ទ្វារទ្វារនីមួយៗមានស្ដេចយមរាជនៅចាំមួយអង្គមួយអង្គអញ្ចឹងបានទៅឈ្មោះថាយមរាជមាន32អង្គដែរញាតិញោមណានឹងអនុមោទនី។